ដែលមានសញ្ញាថានWWW.vayofm.com និង ចំណងជើងព័ត៌មានជាតិសំខាន់នីតិថ្ងៃនេះក្រសួងប្រៃសណីយ៍បដិសេធថាពុំបានបញ្ជាឲ្យក្រុមហ៊ុនទូរស័ព្ទបញ្ឈប់គម្រោងបដូរលុយគណៈបកមានសិទ្ធិទិញម៉ោងផ្សាយតាមវត្ថុនិងទូរទស្សន៍ឲ្យតែមានលុយនិងគេព្រមជួលឲ្យគណៈកម្មាធិការសិទ្ធិមនុស្សថាការអនុវត្តសិទ្ធិមនុស្សនៅកម្ពុជាគ្មានការប្រកាន់បកពួកក្រសួងការងារព្រមមានមេខ្យល់នាំពលករទៅថៃ ស្របពេលដែលថៃប្រកាសដំឡើងប្រាក់ឈ្នួលចំណាយអាមេរិកាចំណងជើងចំណងជើងព័ត៌មានអន្តរជាតិវិញពលិសថៃប្រកាសថាមានក្រុមរៀបផែនការធ្វើឃាតនយោបាយរដ្ឋមន្ត្រីលោកដូទេតេស្វាគមន៍បាយ៉ងប្តឹងលោកទៅ ICC ករណីសង្គ្រាមប្រឆាំងគ្រឿងញៀនព័ត៌មានរហ័សច្បាស់លាស់មានលក្ខណៈវត្ថុខ្មែរអន្តរជាតិវាយោ FM នេះជាអំពីគណៈបកដែលមានសិទ្ធិទិញម៉ោងផ្សាយតាមវត្ថុនឹងទូរទស្សន៍វិញម្ដងជាការលើកឡើងរបស់ខាងកោជបក្នុងអំឡុងពេលឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នីតិថ្ងៃទី4ខែមិថុនាខាងមុខនេះកោជបបានអនុញ្ញាតឲ្យគណៈបកណាដែលមានលុយអាចទិញម៉ោងផ្សាយនៅតាមវត្ថុនឹងទូរទស្សន៍ឯកជនតែបើស្ថានីយ៍ផ្សាយរបស់ឯកជននោះជួលឬមិនជួលឲ្យជារឿងរបស់គេហើយកោជបមិនលុកដៃនោះទេ ព័ត៌មាននេះមានសេចក្តីរាយការណ៍ជូនបន្ថែមពីខាត់សុធីបើតាមលោកថងពុទ្ធាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបញ្ជាក់ប្រាប់កាសែតភ្នំពេញប៉ុស្តិ៍ថាខាងកោជបនឹងរៀបចំនៅកម្មវិធីដំឡាភិបអញ្ជើញគណៈបកនយោបាយចូលរួមផ្ទាល់អត្ថាធិប្បាយពីគោលនយោបាយរបស់ខ្លួននៅពេលជាប់ឆ្នោត ថាតើមានគោលការណ៍យ៉ាងណាហើយកោជបផ្ដល់ឲ្យគាត់15នាទីសម្រាប់ផ្សព្វផ្សាយគោលនយោបាយរបស់ខ្លួន ប៉ុន្តែលោកថាបើគណៈបកណាមានលុយអាចជួលម៉ោងផ្សាយនៅតាមវត្ថុឬទូរទស្សន៍ឲ្យផ្សាយពីគោលនយោបាយរបស់ខ្លួនដោយផ្អែកលើលក្ខខណ្ឌផ្ទាល់ជាមួយវត្ថុនិងទូរទស្សន៍នោះតែបើស្ថាប័នផ្សព្វផ្សាយរបស់ឯកជននោះជួលឬមិនជួលឲ្យជារឿងរបស់គេដែលកោជបមិនលូកដៃទេ កាលពីថ្ងៃទី12មីនាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានដាក់ចេញនៅគោលការណ៍ចំនួន3ដើម្បីធានាឲ្យមានភាពស្មើគ្នាសម្រាប់គណៈបកនយោបាយទាំងអស់នៅក្នុងអំឡុងឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលនៅមិនដល់3ខែទៀតខាងមុខនេះសេចក្តីប្រកាសព័ត៌មានរបស់កោជបគោលការណ៍ទាំង3នោះរួមមានគោលការណ៍សម្រាប់អង្គការមិនមែនរដ្ឋាភិបាលនិងប្រព័ន្ធផ្សព្វផ្សាយដែលចង់រៀបចំកិច្ចពិភាក្សាពីគោលនយោបាយរប
ាដល់ថ្ងៃទី2ខែមិថុនាឆ្នាំ2017ប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកសឹកប៊ុនហុក
bên chợ nơi khung xích đầy prokha bờ đầm miền thá cam vị thi sa mạc thoa sầm rạp cả nạp bạ nội yếu bái cơ chỗ bon nâng chuốc chim muôi đầm nang cả nạp bạ nội yếu bái đam bay bị phía xá pi cô ca đài nâng trâu tơ tua bàn màu xài bà tam lộc sập bồn hốc cứ a say tơ tam chấm nuôn không sừng cắt đài cả nạp bạ nội yếu bái nị muôi ban chốt bên chi bay cái chuẩn miền này tha ca tơ tua bàn màu xài cứ mình smile khịa tì គណៈបកនយោបាយដែលបានរៀបបែកជនគ្រប់ឃុំសង្កាត់បានទទួលម៉ោងផ្សាយច្រើនជាងគណៈបកនយោបាយដែលបានរៀបបែកជនមិនគ្រប់ឃុំសង្កាត់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់និងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ហើយការឃោសនាបោះឆ្នោតមានរយៈពេល14ថ្ងៃតែក្នុងអំឡុងពេល14ថ្ងៃនេះច្បាប់អនុញ្ញាតឲ្យគ្រប់គណៈបកនយោបាយទាំងអស់ហែកក្បួនបានតែ2ថ្ងៃប៉ុណ្ណោះ ជាការកត់សម្គាល់តាំងពីអាណត្តិមុនមកកោជបមិនដែលហាមប្រាមគណៈបកនយោបាយមិនអោយជួលម៉ោងផ្សព្វផ្សាយគោលនយោបាយរបស់ខ្លួនទេប៉ុន្តែអ្វីដែលជាបញ្ហាចោទគឺប្រព័ន្ធផ្សព្វផ្សាយឯកជនទាំងនោះវិញទេដែលមិនហ៊ានជួលម៉ោងផ្សាយអោយពិសេសគណៈបកនយោបាយដែលមាននិន្នាការប្រឆាំងនឹងរដ្ឋាភិបាល នីមសុំសូមងារមកនាយអំពីការលើកឡើងរបស់លោកកែវរេមីបន្តិចសិនគឺប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានថ្លែងពីក្តីបារម្ភចំពោះកិច្ចការងារនៅក្នុងទីស្តីការគណៈរដ្ឋមន្ត្រីក្រោយលោកសុកអានដែលជាអបនាយករដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានទទួលមរណភាពនៅក្នុងវគ្គបណ្តុះបណ្តាលស្តីពីការដោះស្រាយនិងអង្គការស្រាវជ្រាវករណីបណ្តឹងរំលោភសិទ្ធិមនុស្សនៅថ្ងៃទី20ខែមីនាលោកកែវរេមីបានចាត់ទុក មរណភាពលោកសុកអានថាជាការបាត់បង់ធនធានមនុស្សដ៏សំខាន់ប្រធានគណៈកម្មាធិការសិទ្ធិមនុស្សរូបនេះបានគូបញ្ជាក់ថាលោកប៊ុនឈិនដែលទទួលតួនាទីជំនួសលោកសុកអានជាតំណែងថ្មីទាំងស្រុងដែលធ្វើឲ្យលោកបារម្ភចំពោះកិច្ចការងារមួយចំនួននៅក្នុងស្ថាប័នមួយនេះព្រោះសព្វសឹងតែជាការងារធំធំនិងមានលក្ខណៈអន្តរជាតិតើតានេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ការឡើងរបស់លោកកែរ៉េមីដែលរៀបចំសម្លេងដោយអឿនភេរ៉ា ក្រោយពីសពដល់អបអបសកម្មនេះតើអបអបមិនឈិនចាប់ផ្នែកប្រមូលធ្វើការបើមិនឈិនការងារនៅទីស្រីការលវលខ្លាំងបាទលវលខ្លាំងហើយខ្ញុំក៏ត្រូវយកការរៀបការជូនគាត់ដែរព្រោះពីប្រមាណថ្ងៃមុននោះពីថ្ងៃមុននេះជួបជាមួយ EU គេសន្យាថាផ្ដល់លុយឲ្យសាលាក្តីផ្នែកក្រហមយើងបន្តទៅទៀតហើយដល់ចឹងត្រូវរៀបការជូនគាត់ការងារនេះអបអបមិនឈិនថ្មីខ្ញុំព្រួយបារម្ភដែរការងារនៅទីស្រីការ ធំធំបាទធំធំហើយជាលក្ខណៈអន្តរជាតិនិយាយការពិតទៅបាទតាំងពីកន្លងមករឿងព្រះវិហាររឿងសាលាក្តីខ្មែរក្រហមមិនជារឿងធម្មតាយើងបាត់បង់ធនធានមនុស្សផងយើងដែលមានសារៈសំខាន់ខ្ញុំដូចជាសង្វាយក្នុងចិត្តហ្មងនិយាយការពិតទៅអត់ចង់ចូលទីស្តីការសោះហ្មងចូលទៅជាអ្នកសំណោះភាសាយើងគេថាសុខចិត្តឲ្យបោកកុំឲ្យដក កុំឲ្យដកនិយាយការពិតខ្ញុំមនុស្សសេចក្តីស្នាក្នុងការងារពួកគាត់យកថ្ងៃអីទេខ្ញុំចិត្តຕ້ອງរឿងការងារស្រុកខ្ញុំអត់មានផលប្រយោជន៍អីទេអញ្ចឹងត្រង់ថាសូមអរគុណណាស់បាទជូនដល់បងប្អូនយើងសូមតាមប៉ុណ្្នឹងចុះ ខ្ញុំសូមបន្តមកជម្រាបជូនពីគណៈកម្មាធិការសិទ្ធិមនុស្សថាការអនុវត្តសិទ្ធិមនុស្សនៅកម្ពុជាគ្មានការប្រកាន់បពួក ប្រទេសកម្ពុជាបានគោរពសិទ្ធិមនុស្សពេញលេញនិងគ្មានការប្រកាន់បពួកចំពោះការអនុវត្តលើនីតិវិធីនេះឡើយនេះបើតាមការលើកឡើងរបស់លោកកតាអូនដែលជាសមាជិកនិងជាអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកអះអាងថាស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាបច្ចុប្បន្នមានភាពប្រសើរឡើងជាលំដាប់បើប្រៀបធៀបជាមួយនឹងប្រទេសដទៃសូមអញ្ជើញស្ដាប់សេចក្តីរាយការណ៍ពុស្ដាពីអឿនភេរ៉ា ជាថ្មីម្ដងទៀតឆ្លើយតបទៅនឹងមតិរិះគន់ពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិជំវិញស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាសមាជិកនិងជាអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកតតាអនលើកឡើងថានៅកម្ពុជាគ្មានករណីរំលោភសិទ្ធិមនុស្សណាមួយកើតឡើងធ្ងន់ធ្ងរឡើយថ្លែងប្រាប់អ្នកសារព័ត៌មានក្នុងវគ្គបណ្ដុះបណ្ដាលស្ដីពីការដោះស្រាយនិងអង្គការស្រាវជ្រាវករណីបណ្ដឹងរំលោភសិទ្ធិមនុស្សនៅ
ដំណើរការសេដ្ឋកិច្ចនយោបាយនិងការបោះឆ្នោតដែលនេះសបញ្ជាក់ឲ្យឃើញពីទស្សនៈភាពទូទៅនៃស្ថានភាពសិទ្ធិមនុស្សកម្ពុជាដែលចាត់ទុកថាមានភាពប្រសើរឡើងច្រើននិងការអនុវត្តលទ្ធិប្រជាធិបតេយ្យទៅមុខជាលំដាប់បើប្រៀបធៀបជាមួយប្រទេសដទៃទៀតលើសកលលោក លោកបន្ថែមថារដ្ឋាភិបាលកម្ពុជាតាមរយៈគណៈកម្មាធិការសិទ្ធិមនុស្សបានលើកកម្ពស់ការអនុវត្តសិទ្ធិមនុស្សពេញលេញនិងគ្មានការប្រកាន់បក្សពួកឡើយ
nhưng mình ăn bắp xanh kia ăn thế, bây giờ chúng ăn bắp xanh, mình tây cái nạm bắp xanh, mình tây ăn chèo xanh, ăn những cái cá muối là rụp rụp sần núi, có tên đi, tôi là cá tẩy muối, chắc bắp tẩy muối. មន្ត្រីគណៈកម្មាធិការសិទ្ធិមនុស្សរូបនេះក៏បានច្រានចោលចំពោះមតិរិះគន់ថាកម្ពុជាមានបញ្ហារំលោភសិទ្ធិមនុស្សតាមរយៈរូបភាពខកៗគ្នាដោយលោកអាហាងថាប្រសិនបើភាគីណាដែលចង់លើកឡើងពីការរំលោភសិទ្ធិមនុស្សសូមឲ្យលើករណីចាស់ដាច់មកបង្ហាញដើម្បីងាយស្រួលសហការដោះស្រាយទាំងអស់គ្នា លោកបន្តថារដ្ឋាភិបាលបើកចំហសហការជាមួយអង្គការសង្គមស៊ីវិលនិងភាគីពាក់ព័ន្ធក្នុងការលើកកម្ពស់សិទ្ធិមនុស្សនៅកម្ពុជា កន្លងទៅក្រសួងការបរទេសអាមេរិកបានចេញរបាយការណ៍ប្រចាំឆ្នាំ2016ដែលរកឃើញថាកម្ពុជាកំពុងជួបប្រទះបញ្ហាសិទ្ធិមនុស្សដូចជាតុលាការសិទ្ធិក្រមឥទ្ធិពលនយោបាយការរឹតបន្តឹងសេរីភាពបញ្ចេញមតិការប្រមូលផ្តុំបង្ក្រាបដោយហិង្សានិងការចាប់ដាក់ពន្ធនាគារជាដើមដែលបញ្ហាទាំងនេះនិងការរំលោភបំពានសិទ្ធិមនុស្សតាមរូបភាពដតីទៀតអន្តរជាតិចាត់ទុកថារដ្ឋាភិបាលមានបំណងបំផិតបំភ័យក្រុមដែលមាននេរការប្រឆាំងខ្លួន ទោះជាមានការព្រួយបារម្ភជុំវិញស្ថានភាពសិទ្ធិមនុស្សពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិក៏ដោយប៉ុន្តែសម្រាប់គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានៅតែមានជំហរផ្ទុយពីអ្វីដែលបានលើកឡើងនេះលោកកតតអនសមាជិកនឹងជាអ្នកនាំពាក្យដដែលនេះគូបញ្ជាក់ថាការរំលោភសិទ្ធិមនុស្សមាន6ចំណុចហើយកម្ពុជាគ្មានចំណុចណាមួយកើតឡើងនោះទេចំណុចទាំងនោះរួមមានទី1ជាអំពើដែលអនុវត្តមិនត្រឹមត្រូវឬផ្ទុយនឹងបទបញ្ញត្តិនៃច្បាប់ស
Tị bấy chi ông bơ ạ dự tế thó nây propon tù lạc ca. Tị bốn chi ông bơ cát chánh bì ca ở rùm lốp ông nách rồi bóng môn trái miên xe mặt tài kệch. Tị bấm, cả cát láng bị bót bà nhạc cho bắp, nâng tị bà mối tùm nòa rồi viên ả nhà thó nâng bà chư bò rọt. Nghĩa mục đập ông bì ca trái tròn khí rồi viên lục cầm sốc nâng kênh dụ bôn thân kia vinh bà đón bà tòa bì lục cầm sốc bàn lực lăng bì thiếp mân bà rà đầy mùi châm nuôn đại bàn cắt lăng châm bù rụp lốc bà rạp nệ xa bò đầm miền rụt mộc kênh dụ cơ thàn bôn thân kia cửa xung hạp tí bàn tràn trao rò ca lực lăng rò bò lục cầm sốc nâng bàn bàn chế thà ca nệ dị định ní chí ca vê bà hà bà mốc rì rò thà phì bà Campuchia đòi miên mù lạ thăng tờ vinh phá chân thí rì ca bò đầm miền nít bước đà Lúc cầm sốc này khó mơ bánh hà sáng cung nâng dụ bài ca bì tế kỳ lòng mốc thuộc bàn lệnh lãng bàm nạ xa bò đầm miền tháp. Lúc này dù rò bàn trà hôn sàn cua bàn chù mânu tờ lù ngôm nâng bàn chù rước cầm bìm dò rụ lúc tờ đạc cung ngất bà sân bà lúc mân bàn thuộc lịch khát sông tốt chế thân hô bàn nạ kỳ khùng. Kịp nô nâng cả cầm lên, khi ông mình vơ bán lên đi, khi ông mình bắt đầu đoạt đi. Chú tôi thấy ai lúc mấy tháng, khá hãng, một con tay, một con mang thiên, không có lá gà. ពាក់ព័ន្ធទៅនឹងការលើកឡើងនេះខាកិច្ចការឋានពុទ្ធនាគារនៃក្រសួងមហាផ្ទៃបានចេញលិខិតបំភ្លឺជុំវិញការលើកឡើងរបស់លោកកឹមសុខនៅថ្ងៃទី20ខែមីនាឆ្នាំ2017ថាប្រសិនបើក្នុងករណីមានការគម្រាមណាមួយពីសំណាក់ជនជាប់ឃុំដូចគ្នាឬជនណាម្នាក់ដែលប្រព្រឹត្តក្នុងដែនសមត្ថកិច្ចគ្រប់គ្រងរបស់មណ្ឌលអប់រំកែប្រែគូរីការផ្ទាល់ឬតាមរយៈមេធាវីការពីក្តីក្រុមគ្រួសាររបស់ខ្លួនអ្នកគ្រប់គ្រងនឹងមិនត្រូវប
ីរដ្ឋាភិបាលដែលគ្មានមូលដ្ឋានទៅវិញនៅក្នុងលិខិតក៏បានបន្ថែមទៀតថាកន្លងមកនៃការពិសេសរបស់អង្គការសហប្រជាជាតិដែលរួមមានលោកស្រីរ៉ូណាស្មីតលោកស្រីផ្លាវីយ៉ាប៉ានសេរីនិងអ្នកជំនាញការសិទ្ធិមនុស្សជាច្រើនទៀតសត្វតែបានទៅដល់មណ្ឌលអប់រំកែប្រែទី1ដើម្បីត្រួតពិនិត្យផ្ទាល់និងបំដែងរកឃើញថាមានគុកអងឹតនៅទីនោះឡើយសមាជិកថាលោកកឹមសុខត្រូវបានចារក្រុមសាលាដំបូងរាជធានីភ្នំពេញសម្រាប់ឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរកាលពីថ្ងៃទី17ខែកុម្ភៈតាមបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលប្តឹងរុកលោកនិងទារសំណងជំងឺចិត្តជាងកន្លះលានដុល្លារអាមេរិកហើយរុកលោកកំពុងត្រូវបានតុលាការចោទប្រកាន់ពីករណីគឺបទបរិហាកេរនិងបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋដែលមានលោកនាយករដ្ឋមន្ត្រីជាដើមបណ្ដឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីទឹកដីខេត្តសៀមរាបនៅថ្ងៃទី20ខែមីនាបានស្នើដល់បណ្ដាប្រទេសជាអ្នកមានទាំងអស់ដែលជាសមាជិករបស់អង្គការពាណិជ្ជកម្មពិភពលោកដែលហៅកថា WTO ឲ្យយោគយល់ដល់បណ្ដាប្រទេសអ្នកក្រដែលកំពុងសុំចូលជាសមាជិកនៃ WTO ដើម្បីឲ្យពួកគាត់មានឱកាសផ្សារភ្ជាប់ទៅបណ្ដាប្រទេសក្នុងពិភពលោកនិងមានភាពងាយស្រួលក្នុងការនាំទំនិញចេញទៅកាន់ទីផ្សារនានាក្នុងពិភពលោកផងដែរលោកនាយករដ្ឋមន្ត្រីបានបន្ថែមទៀតថាប្រទេស
អ្នកមានបានរំលោភវិធានការនៃអង្គការប្រជាកម្មពិភពលោកហៅថាការរំលោភនេះបានបង្កការលំបាកដល់ប្រទេសអ្នកក្រក្នុងការនាំចូលទៅកាន់ទីផ្សារប្រទេសអ្នកមានតទៅសូមអញ្ជើញស្ដាប់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលរៀបចំជូនដោយគុណសម្បូរប្រទេសអ្នកមានគឺអភិវឌ្ឍរបស់យើងពិបាកនាំចូលទៅកាន់ទីផ្សាររបស់ប្រទេសអ្នកមាន ពួកអ្នកមានវិញទេដែលពំពេញលើវិធានការនៃអង្គការពាណិជ្ជកម្មពិភពលោកសូមអគ្គលេខាអគ្គនាយករងអង្គការពាណិជ្ជកម្មពិភពលោកកុំមើលមកគេថាកុំតិចទៀតដែរគាត់តិចទៀតអ្នកមានមកនេះរឿងវាពុតវាចិត្តគាត់ធ្វើអីគាត់លក់តម្លៃគាត់ប្រាច់មុខគាត់ទៀបទៀតនេះទៀបទៀតនោះគាត់ទៀបទៀតបានដល់ទៅកម្ម ដល់ទៅប្រទេសក្រៃក្រោះគេដាក់តែបំរាមតិចអាការសម្រួលពាណិជ្ជកម្មវាអត់ចំណងលើប្រទេសតិចអភិវឌ្ឍកំពុងអភិវឌ្ឍទេវាចំណងលើប្រទេសអ្នកមានខ្ញុំសូមបញ្ជាក់ជូនប្រិមត្តស្ដាប់ថាការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនយ៉ាងដូចនេះគឺធ្វើឡើងនៅក្នុងកិច្ចប្រជុំតុមូលចិនលើកទី 5 ស្ដីពីការចូលជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកនៅសន្តិការសុខា នេះឯកខេត្តសៀមរាបនៅថ្ងៃទី 20ខែមីនាងាកមកនាយអំពីក្រសួងកាងារកម្ពុជាវិញម្ដងមិនមែនជារឿងថ្មីទេដែលក្រសួងកាងារព្រមមានចាត់វិធានការលើមេខ្យល់នាំពលករកម្ពុជាទៅធ្វើការដោយខុសច្បាប់នៅប្រទេសថៃនៅថ្ងៃទី 20ខែមីនារដ្ឋមន្ត្រីក្រសួងកាងារបានព្រមមានជាថ្មីថានឹងចាត់វិធានការលើមេខ្យល់ទាំងនោះក៏ប៉ុន្តែសម្រាប់សហជីពយល់ថាការគិតគូរលើបរិយាកាសកាងារក្នុងស្រុកការដំឡើងប្រាក់ខែកម្មករនិងការបង្កើនកាងារគឺ មានប្រសិទ្ធភាពជាជាងមានតែវិធានការលើមេខ្យល់ថុយធារារាយការណ៍បន្ថែមនៅក្នុងជំនួបជាមួយលោកកូជីរ៉ូកាគីឧបការីរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការបរទេសនៃក្រសួងដែនដីហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូននិងទេសចរណ៍របស់ប្រទេសជប៉ុនលោកអិតសំហែងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈបានថ្លែងថា ការពីពេលកន្លងទៅប្រទេសថៃបានប្រកាសដំឡើងប្រាក់ឈ្នួលដល់កម្មករខ្មែរនិងពលករប្រទេសដទៃទៀតនៅក្នុងតំបន់ផ្សេងៗគ្នាហេតុដូច្នេះហើយមានការសម្រុកចេញទៅធ្វើការនៅទីនោះក៏មានច្រើនដែរលោកអិតសំហែងបន្ថែមថារដ្ឋាភិបាលកម្ពុជានឹងចាត់វិធានការលើពួកមេខ្យល់ដែលធ្វើសកម្មភាពនាំពលករខ្មែរឆ្លងដែនទៅធ្វើការនៅប្រទេសថៃដោយខុសច្បាប់ផងដែរ សម្រាប់លោកអាធុនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេកម្ពុជាបានយល់ឃើញថាការដំឡើងប្រាក់ឈ្នួលដល់ពលករបរទេសរបស់ថៃអាចស្របកម្លាំងពលករពីកម្ពុជាច្រើនដែលអាចធ្វើឲ្យសេដ្ឋកិច្ចថៃកាន់តែរីកចម្រើនថែមទៀតដោយឡែកចំពោះការព្រមានចាត់វិធានការរបស់ក្រសួងការងារលើមេខ្យល់នាំពលករទៅធ្វើការនៅប្រទេសថៃខុសច្បាប់វិញនោះ លោកថ្លែងថាវិធានការរបស់ក្រសួងគឺមិនមានអ្វីចម្លែកនោះទេក៏ប៉ុន្តែនៅតែមានបញ្ហានេះដដែលលោកបន្ថែមថាចងចាប់មេខ្យល់គឺគួរចាប់ក្រុមហ៊ុននាំពលករចេញពីព្រោះពេលខ្លះមេខ្យល់កើតចេញពីក្រុមហ៊ុនទាំងនោះវាជាការទាក់ទាញកម្លាំងពលកម្មពីប្រទេសជិតខាងដូចកម្ពុជាទៅវាក៏ចូលរួមចំណែកនឹងការអភិវឌ្ឍសេដ្ឋកិច្ចរបស់ថៃការខ្លាំងដែរនៅពេលដែលមនុស្សទៅច្រើនរួមកម្លាំងពលកម្មកាន់តែច្រើនមកទៅហើយក៏រីកចម្
រាប់ឆ្នាំហើយនៅដដែលដដែលហើយមេខ្យល់នៅតែធ្វើបានអញ្ចឹងតែខ្ញុំគិតថាការចាប់វិធានការមេខ្យល់ហ្នឹងគឺវាជារឿងមួយល្អហើយចង់ចាប់វិធានការមេខ្យល់គឺចាប់ពួកអាក្រុមហ៊ុនបញ្ជូនពលករទៅនឹងតែម្ដងចាប់វាដាក់គុកមកវិញវាខ្លះបោកប្រាស់ចេញទៅពីថ្ងៃចេញពីអាក្រុមហ៊ុនទៅថ្ងៃយ៉ាងណាលោកអាធុនចង់ឲ្យក្រសួងកាត់គូពីលទ្ធភាពបង្កើនការងារនៅក្នុងស្រុកឲ្យបានច្រើននិងដំឡើងប្រាក់ឈ្នួលកម្មករឲ្យបានសមរម្យគឺជាវិធានការល្អជាជាងមានតែវិធានការទប់ស្កាត់កុំឲ្យមេខ្យល់នាំពលករចូលទៅធ្វើការខុសច្បាប់នៅប្រទេសថៃបើតាមតួលេខរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈពលករកម្ពុជាដែលចូលទៅធ្វើការនៅទឹកដីថៃសប្ដាហ៍នេះមានចំនួនប្រមាណជិត20ម្នាក់ហើយភាគច្រើនជាពលករខុសច្បាប់ដែលត្រូវបានចាញ់បោកមេខ្យល់ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុវិយោ FM ព័ត៌មានអន្តរជាតិ
មិនទាន់មានផលតាំងច្បាស់លាស់ក៏ប៉ុន្តែបលិថៃបានប្រកាសថាមានផែនការរៀបចំឲ្យមានការរៀបចំផែនការធ្វើឃាតនាយករដ្ឋមន្ត្រីលោកប្រយុទ្ធចន្ទអូចាការប្រកាសនេះបន្ទាប់ពីប៉ូលីសបានរឹបអូសអាវុធជាច្រើនជាកម្មសិទ្ធិរបស់ក្រុមប្រឆាំងរបបយោធាក្រុមអៅក្រហមជាក្រុមប្រឆាំងបានបង្ហោះសារព្យាករណ៍នៅលើបណ្ដាញសង្គមទៀតថានាយករដ្ឋមន្ត្រីនឹងត្រូវសម្លាប់ធ្វើឲ្យមានមន្ទិលសង្ស័យកាន់តែខ្លាំងពេញផែងរាយការណ៍ព័ត៌មាននេះបន្ថែមប៉ូលីសថៃបានប្រកាសកាលពីថ្ងៃទី19មីនាថាមានផែនការធ្វើឃាតលោកនាយករដ្ឋមន្ត្រីប្រយុទ្ធចន្ទអូចាបន្ទាប់ពីប៉ូលីសរឹបអូសបានសពីវត្តដែលជាកម្មសិទ្ធិរបស់ក្រុមសកម្មជនប្រឆាំងរបបយោធានេះគឺជាការរកឃើញអាវុធដែលរសាទុកថ្មីបំផុតជាកម្មសិទ្ធិរបស់ក្រុមអាក្រហមជាក្រុមគាំទ្រអតីតនាយករដ្ឋមន្ត្រីនិរទេសចេញពីប្រទេសថៃលោកថាក់ស៊ីនស៊ីនវត្រាប៉ូលីសកាលពីថ្ងៃទី18មីនាបានរកឃើញកាំភ្លើងរាប់សិបដើមមានគ្រាប់បែកនិងគ្រាប់រំសេវជាច្រើនទៀតនៅក្នុងផ្ទះមួយកន្លែងជាកម្មសិទ្ធិរបស់មេដឹកនាំក្រុមអាក្រហមដែលបានរត់គេចខ្លួនតាំងពីយោធាធ្វើរដ្ឋប្រហារប៉ូលីសបានចាប់ខ្លួនបុរស9នាក់ផងដែរពាក់ព័ន្ធទៅនឹងការរឹបអូសបានអាវុធនេះហើយបញ្ជាក់ថាពួកគេមានភស្តុតាងជាជនសង្ស័យហើយបណ្ដាញរបស់គេមានបំណងបង្កភាពចលាចលតាមរយៈការរកឃើញអាវុធជាច្រើនរបបយោធាបានបង្ហាញថាមានក្រុមព្យាយាមចង់បង្កអស្ថិរភាពហើយចង់ប្រមូលផ្ដុំអំណាចប្រឆាំងរដ្ឋាភិបាលចំពោះផែនការធ្វើឃាតនាយករដ្ឋមន្ត្រីមេប៉ូលីសថៃមិនបានផ្ដល់ភស្តុតាងទេប៉ុន្តែបញ្ជាក់ថាមេដឹកនាំក្រុមអាក្រហមនិងបណ្ដាញរបស់គេតែងតែប្រឆាំងនឹងរបបយោធាហើយពួកគេបានបង្ហោះសារព្យាករណ៍គួរឲ្យសង្ស័យលើបណ្ដាញសង្គមគឺថានាយករដ្ឋមន្ត្រីនឹងត្រូវស្លាប់សារបង្ហោះលើបណ្ដាញសង្គមរួមទាំងការរឹបអូសបានអាវុធជាច្រើនទៀតជាហេតុផលឈានដល់ការសន្និដ្ឋានពីការរៀបចំផែនការធ្វើឃាតលោកនាយករដ្ឋមន្ត្រីក៏ប៉ុន្តែយ៉ាងណាក៏ដោយនៅមិនទាន់មានភស្តុតាងបង្ហាញច្បាស់លាស់នៅឡើយទេចំណែកឯការឆ្លើយឆ្លងរវាងប្រធានាធិបតីហ្វីលីពីនលោករ៉ូដ្រីហ្គោ ឌូទេតេ អានេវិញប្រធានាធិបតីហ្វីលីពីនកំពុងតែរងការចាប់ប្រកាន់ជុំវិញសង្គ្រាមប្រឆាំងគ្រឿងញៀនក្នុងនោះគឺមានអាមេរិកចោទថាលោកកំពុងសម្លាប់មនុស្សក្រៅប្រព័ន្ធតុលាការទន្ទឹមនឹងនេះគឺមានការចង់ប្តឹងលោកទៅកាន់តុលាការ ICC ផងដែរក៏ប៉ុន្តែលោកប្រកាសស្វាគមន៍ជានិច្ចព្រោះមិនបានធ្វើខុសពេញពេញរាយការណ៍ព័ត៌មាននេះប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីโกឌូទេតេបានបញ្ជាក់ការពីថ្ងៃ19មីនាថាលោកស្វាគមន៍ជនិតបើសិនជាតុលាការអូក្រិតកម្មអន្តរជាតិចង់កាត់ទោសលោកជំវិញសង្គ្រាមគ្រញៀននៅហ្វីលីពីនលោកថាបញ្ហានេះនឹងមិនធ្វើឲ្យលោកផិតភ័យឡើយហើយយុទ្ធនាការបង្ក្រាបគ្រញៀននឹងនៅតែបន្តកាន់តែខ្លាំងជាងមុនទៅទៀតការប្រកាសរបស់លោកឌូទេតេបន្ទាប់ពីមានបរិសុទ្ធម្នាក់រងការចាប់ប្រកាន់ថាបានសម្លាប់មនុស្សយ៉ាងសាហាវឃោឃៅនៅក្នុងក្រុងដាវ៉ៅតាមការបញ្ជារបស់លោកឌូទេតេក្រុងដាក់ពាក្យប្តឹងទៅតុលាការអូក្រិតកម្មអន្តរជាតិនៅក្នុងខែមីនានេះឬក៏ក្នុងខែមេសាខាងមុខចោទលោកប្រធានាធិបតីថាប្រព្រឹត្តបទអូក្រិតប្រឆាំងមនុស្សជាតិចំពោះការចោទប្រកាន់លោកឌូទេតេថាលោកកំពុងដើរលើផ្លូវត្រូវលោកទទួលស្គាល់ពីបញ្ហាសិទ្ធិមនុស្សហើយលោកមិនដាល់បញ្ជាឬក៏ណែនាំឲ្យកងកម្លាំងសន្តិសុខសម្រាប់ជនសង្ស័យដែលព្រមប្រគល់ខ្លួនឡើយពាក់ព័ន្ធទៅនឹងការក្រុងដាក់ពាក្យប្តឹងទៅ ICC វិញលោកបានអះអាងថាខ្ញុំមិនតក់ស្លុតហើយខ្ញុំមិនបញ្ឈប់វាឡើយហើយអ្វីតុលាការអូក្រិតកម្មអន្តរជាតិការប្តឹងប្រសិនបើនេះជាផ្នែកមួយនៃជោគវាសនារបស់ខ្ញុំអញ្ចឹងសូមធ្វើចុះការប្រយុទ្ធប្រឆាំងអំពើពុករលួយបទឧក្រិដ្ឋកម្មនិងបញ្ហាគ្រឿងញៀននឹងចាប់ផ្ដើមជាថ្មីហើយវានឹងបន្តខ្លាំងជាងមុនទៅទៀតលោកដូចទេសង្កត់ធ្ងន់ថាលោកចង់ឃើញឧក្រិដ្ឋជនរាប់លានអ្នកត្រូវសម្លាប់មុនជាជាងឃើញកងកម្លាំងសន្តិសុខត្រូវស្លាប់នៅក្នុងសង្គ្រាមប្រឆាំងគ្រឿងញៀននេះសូមបញ្ជាក់ថាតាមការលើកឡើងរបស់ក្រុមសិទ្ធិមនុស្សមានករណីស្លាប់ជាច្រើនបង្កឡើងដោយសារតែក្រុមញៀនថ្នាំក្រោមការសំគំនិតជាមួយនឹងប៉ូលីសប៉ុន្តែអញ្ញាធិបតេយ្យបានច្រានចោលការចោទប្រកាន់និងបដិសេធមិនបានសហការជាមួយក្រុមញៀនថ្នាំទាំងនោះទៅសម្លាប់មនុស្សនោះទីគួរជម្រាបជូនដែរថាមានមនុស្សជាង 8,000 នាក់ហើយបានស្លាប់បាត់បង់ជីវិតចាប់តាំងពីលោករ៉ូទ្រីโกឌូទេតេចូលកាន់តំណែងកាលពីឆ្នាំមុនហើយចាប់ផ្ដើមយុទ្ធនាការប្រឆាំងគ្រឿងញៀននៅក្នុងនោះមាន 1/3 ស្លាប់ដោយសារតែការចូលបង្ក្រាបរបស់ប៉ូលីសដោយបញ្ជាក់ថាប៉ូលីសសម្លាប់ពួកគេដើម្បីការពារខ្លួនក្នុងពេលបំពេញបេសកកម្មប៉ុណ្ណោះ
ខ្ញុំសូមបញ្ជាក់ព័ត៌មានអន្តរជាតិដែលនាយកឥណ្ឌីដំណើរទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីជប៉ុននាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនសុអាបេនឹងធ្វើទស្សនកិច្ចកាន់ប្រទេសរុស្ស៊ីនៅចុងខែនេះសារដើម្បីជួបជាមួយនឹងប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមីពូទីននេះបើតាមការបញ្ជាក់ពីរដ្ឋមន្ត្រីការបរទេសជប៉ុនលោកអាបេបានប្រាជ្ញាចង់ដោះស្រាយជម្លោះដែលនៅទឹកដ៏រ៉ាំរ៉ៃជាមួយរុស្ស៊ីគ
tiếng phí bản trông bình tiêm tiên ai cổ rì kháng chứng phá ạ sẽ gặp hiếp bằng cỏ hẹp tỏ tới tiệt. Cổ rì kháng chứng chỉ trị cá bản bản tỏ cả thư vật tế mít xí lúc nâng à vụt nguy kìa rùm lốp lưu sức đầy xâm ra chờ bọc rộng bạc xa xoắn tế sốc ông gà xạ bảo trị chết nâng rộng tôn là căm giang thun thân ngô phong đài. กระทรวงไพรส์นี้นั่งตุรกีมีกรมบ้านบัญชีทำไมทางกระทรวงไพรส์นี้ปุ่มบ้านบัญชีเอากรมหุ่นเอากรมหุ่นตุรกีบัญชบกรมรงพดลลอยระบักล้วนตรมคายมีนาในเตนี่บัตรามลูกอมลูกอมวัฒนาในนมเปียในจัตกรตุรกีมีกรมการปุ่มเชียในกระทรวงไพรส์นี้ได้บานปรับวัตถุประโยชน์ลูกอมวัฒนาบ้านบัญชีทางกระทรวงไพรส์นี้กรอนในจินเนสสำหรับสำรวจเอากรมหุ่นตุรกีปนนกกรมหุ่นตุรกีจำนวนปีบานพัดดังหมดกระทรวงนำใบสำรวจการ ประกุดประเจนประโดลุยนี่ต่อตอนนี้สมเชยลุนิงสดับเกิดสัมผัสเรื่องคุณสมบูรณ์หนึ่งลุกอมบุตรท่าได้ชี้แนะนำเปี้ยนในยัตตะกอตุรกีมีกรมการบัญชีในกระทรวงไพรส์นี้ในขนมนิติให้การสำคัญโดยต่อเติมส้มจำเรียบสู้ลุกอมบุตรท่าเนี่ยนอมเปี้ยนในยัตตะกอตุรกีมีกรมในกระทรวงไพรส์นี้บ่าลุกอมบุตรท่าอาการเปี้ยทำไมในกระทรวงไพรส์นี้นั่งตุรกีมีกรมบ้านสนาส้มออยกรมหุ่นตุรกีบัญชบกรมรงโดพระ ระบบลุ่นไอ้เตรมใครมีนานี่ไอ้ชื่อสมนุนดับเบิลขยมจองสัวโลกุธาตาหายไปบ้านจิกระซวงสำหรับจัดอย่างโดยชนะบ่บ้านสมบกุลเราทางวิชุได้บานเลือกสมนุนนี้แล้วตามเตอร์ซวงมันมีมุมน้องขนมการลุกการใส่เป็นกิจกรรมของกรมพลถึงอ่อนลงดีขอบคุณมาได้เราจะทำไมไม่นี่คือท่าเพื่อนตุกมาได้กรมพลถึงอ้อกอด ทัวร์การสายเป็นกิจกรรมโดยมีการแทนตัวลอยดีดอลลาร์ดูเติมลอยมูดอลลาร์ดูเติมปีราคามูดอลลาร์ดูเติมหนึ่งเยอะๆไปครับไม่โดนจีการสายการทำร้ายวิ่งคุ้มปุ๊บเลยเพื่อเอาเงินการมันสบายใจตัวเองกรมปนกรมปนหนึ่งเพื่อว่าจะยังเมื่อคืนค่ะกอดตัวยังรับที่ตัวได้ในขนมนึกถึงว่าสบายใจได้ถึงกว่าตอนนี้ถ้ากอดเมาหน้าส้มไอ้กระซ่วงทัวร์การมองรั้วในเปรย์ได้กอด การกวาดกูไปเจอยังขาดไม่เลยสมองถอดมันสมองถอดอ่ะก็ต้องยืมยืมจังลูกไก่ขนมดื่มเต้คือยืมจังเอาควัดสอบสวนเรื่องขนมตาทัวร์เป็นในจิตใจนั้นเดินขนมตีชานั่งเอาดีมีใจกับเพียรนี้เอาสอบแบบบ้านเลยที่เกิดในกลุ่มนั่นคือยืมบ้านใจไหนถ้าเอาต่อต่อถึงอ๋อทัวร์การกูไปคิดเอาสมองถอดนั่งสอบสอบแต่เมื่อถึงนี้บ้านนั่งทำลายมุ้ยได้ตอนเอาเนี่ยเปิดยังของรุ่ง เอาเงินคนละเพียบเสวาละอ๋อให้นางเงินมีสารเพียบกรมทรัพย์ตุ๊ดตี้ในแบบนี้ประเทศยืนจังดาวิซ่าประมาณใครนี่คือการจับดามในกรมตุ๊ดทรัพย์สลัดนั้นก็จับดามหลังแล้วก็สายมวยเรื่องร้อยไม่ถอยหรอกสมพลตุ๊ดตี้ก็จับดามดุดมีดาวิซ่าก็คล้ายๆขนมกาจะรับในการสายเป็นกิจกรรมนี้เวทเพื่อเอาเงินกาเตี้ยเตี้ยเนี่ยเตี้ยจนกระเวียนเทียนตัวเองต่อมาจังคือ มวยเฟ้อมวยเจี๊ยบก็อัดเทวดาเนี่ยก็คลายงั้นฉันก็มาตอนนั้นสูงช่วยเทวดาทั้งสมองโลกเนี่ยรอกระไรมวยกระไรนะทำไมเอาสูงเนี่ยใครทำไมสูงเนี่ยบ้านนักนงฉบับนักนงปอบปัญญาเยอะคือยืนโยกับสายปีนิกกรรมก็นักคลายลุ่นนั้นเทวดาเนี่ยก็มาเอาของคลายดำคลายดำธรรมดายืนหัวที่การมายืน คือไฟดำสำหรับปัจจุบันคือการลุ่นนั้นก็เอาเทียบเทียมไฟดำขามคือดำใบเตียงอันเทเดชุนจังกระดามเตจุนในเรื่องเดิมมาจังมันสมาสมาส่งกระสุนเอาไว้กระสุนช่วยอันรักกุ้มให้ขนมกาปัจจุบันเยอะอัตอมินกาสูบเนี่ยเยอะเท่านักการไฟกำลังเนี่ยจะเลื่อนการกำหนดในข้อสบายแต่จังคือกระสุนมันสมาส่งตกเปรอไอ้กวาดหรือหดเอาไงสามมุ้ยเอาควัดเตจเจ๊กเนี่ย เอาโรคไอ้เคิร์นการทำไหลดาวนั่งกระนองผมรักเทียบผมพอดนั่งประมาณเนี่ยอาจจะหูให้ได้มีการตัวบานออกเหนียดยังไงบ่าบ่าบ่าสักทีไงสามวยหนึ่ง
មិនឃើញគាត់តាមមានការឯកទេសនេះក៏សួងនឹងធ្វើការសិក្សាមួយជាមួយអ្នកជំនាញនៅខាងជំនាញមួយឯករាជ្យដើម្បីរកឃើញថាកម្លាំងម៉ាត់ដើម្បីឲ្យយកមកសម្រាប់មនុស្សនេះថាឲ្យក្រុមហ៊ុនរបស់គ្នាទទួលយកបានហើយអនុវត្តតទៅអញ្ចឹងអានេះគឺន័យគឺអញ្ចឹងប៉ុន្តែដោយសារឃើញសារព័ត៌មានឃើញអីច្រើនច្រើនហ្នឹងគឺនាំគ្នាទៅសេធ្វើឲ្យមានការយល់ច្រឡំដល់ជាមតិហើយអ្នកប្រកាសទៅលើសូកាណាតម្លៃក៏កំពុងសុបាយចិត្តនៅក្នុងការអីផ្ទៃតម្លៃមួយសំរុំតែគាត់ទូបានហ្នឹងអញ្ចឹងធ្វើឲ្យប៉ះចិត្តគាត់អញ្ចឹងហើយអញ្ចឹងគឺមានការស្វែងបន្ទោសមកខាងក្រសួងមូលហេតុអញ្ចឹងទេដោយសារមានការបកស្រាយមានការសរសេរវាមិនច្បាស់លាស់អ្នកដែលជំនាញនៅក្នុងក្រសួងនេះក៏ទីប្រជុំទៅក៏សរសេរនៅក្នុង website ឬអីវាអត់ទៅដូចជាមិនស្របតែគំនិតដើមចំហដើមរបស់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងប្រេសនីយកម្មនេះគឺដូចខ្ញុំបានបញ្ជាក់អញ្ចឹងបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ជាថ្មីថាក្រសួងបញ្ជាឲ្យបញ្ចប់គម្រោងបដូរលួយនេះនៅត្រង់ខែមីនានេះជាព័ត៌មានមួយមិនតាន់ផ្លូវការទេមិនចឹងលោកបាទវាជាព័ត៌មានទៅសេដូចជាមិនធ្វើឲ្យមកទេខំច្រឡំតាមពិតយើងស្នើឲ្យគាត់ទៅប្រជុំគ្នាឲ្យទៅប្រជុំគ្នាដើម្បីឲ្យគាត់រកឲ្យឃើញថាពីឯកភាពមួយតម្លៃណាដែលគិតថាជាខ្សែបន្ទាត់មួយសម្រាប់ការប្រគល់ប្រជែងស្មោះត្រង់ទាំងអស់គ្នាអញ្ចឹងគឺថ្លៃដើមយើងមិនលុបដៃទេទីផ្សារសេរីបើសិនជាគាត់មិនមកស្នើសុំយើងឲ្យអន្តរាគមន៍គឺយើងសប្បាយឥឡូវនេះគាត់ធ្វើម៉េចដល់ថាខែមិនថាសុំឲ្យតែមានការគួបជើងឲ្យជួបអត់ស្មោះផងនេះឯងគឺមានន័យថាធ្វើយ៉ាងណាកុំឲ្យវាក្រុមថ្លៃដើមហើយរឿងហ្នឹងវាសំខាន់បាទខ្ញុំចង់ឲ្យលោកបញ្ជាក់បន្តិចតើតើមានក្រុមហ៊ុនណាខ្លះដែលគាត់បានស្នើសុំឲ្យក្រសួងជួយដោះស្រាយពីបញ្ហានេះឥឡូវមានក្រុមហ៊ុន Smart ហើយនិងក្រុមហ៊ុន Vitel បាទគាត់បង្ខំចិត្តធ្វើចឹងដូចគ្នាតែគាត់ស្នើសុំមកសុំឲ្យក្រុមហ៊ុនទាំងពីរទាំង3នាក់ហ្នឹងគឺនាំគ្នាធ្វើយ៉ាងណាធ្វើមិនឲ្យការប្រគួតប្រជែងហ្នឹងវាស្មើភាពគ្នាកាលពីពេលមិននេះក្រសួងធ្លាប់បានប្រជុំជាមួយនឹងក្រុមហ៊ុនទាំងអស់ហ្នឹងតើយើងមានលទ្ធផលណាជួយគេដែរបាទលទ្ធផលគឺលទ្ធផលនៅដូចខ្ញុំនិយាយចឹងវានៅបញ្ហាមួយព្រោះថាសំខាន់គឺយើងដឹងស្រាប់ហើយទី1គឺអ្នកផ្ដល់សេវាទី2អ្នកប្រើប្រាស់ចន្លោះហ្នឹងគឺមានការដាក់ថ្លៃនេះឯងអ្នកផ្ដល់សេវាផ្ដល់ឲ្យគាត់ត្រូវការទទួលផលនៅលើថ្លៃសេវារបស់គាត់ដែលគាត់ផ្ដល់ឲ្យហើយអ្នកប្រើប្រាស់គឺគាត់នឹងមានសេវាប្រើតែបង់លុយត្រូវថោកជាលទ្ធផលយើងអាចថាគួរចាត់វិធានការក៏គួរចាត់វិធានការហើយយើងគិតមើលបាទអញ្ចឹងគឺយើងត្រូវតែរកការទ្រទ្រង់ហើយទ្រទ្រង់កំពុងតែធ្វើការងារហ្នឹងហើយកាលណាលើសារព័ត៌មានឆ្ងល់ហ្នឹងហើយមកពីអីមកពីសរសេរថាទ្រទ្រង់បញ្ឈប់កម្លាំង31គប់ការផ្សាយពាណិជ្ជកម្មអញ្ចឹងអាពាក្យមួយម៉ាត់ហ្នឹងខាងក្នុងទៅទៅមិនអត់ដឹងខាងក្នុងពយល់មិនអត់ដឹងតែធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍អ្នកប្រទេសបាទអញ្ចឹងបើសិនជារឿងហ្នឹងដោះស្រាយមិនទាន់ចប់នៅក្នុងកំឡុងខែមីនានេះតើចាប់ពីខែមីនាទៅតើក្រសួងនឹងមានវិធានការអីបន្តទៀតដើម្បីដោះស្រាយបញ្ហានេះឲ្យបានក្នុងករណីរកការមិនអាចជាថាបានគឺយើងក្រសួងយើងនឹងធ្វើការសិក្សាមួយរកអ្នកជំនាញមួយអាចរៀងមួយដើម្បីឲ្យត្រូវឲ្យឃើញថាខ្លាយដើមដើម្បីឲ្យបបាក់កងអស់ពិនិត្យមើលថាអាហ្នឹងគឺគួរឲ្យស្មារតីវាអត់រហូតដល់មានការប្រព្រឹត្តទេបាទមានការកំណត់ដោយក្រសួងអញ្ចឹងទៅលោកបាទយើងតាមពិតយើងអត់កំណត់ទេយើងកំណត់មានន័យថារហូតឲ្យយើងកំណត់ថាសម្លាយប៉ុណ្ណេះអត់ឲ្យក្រុមហ្នឹងអញ្ចឹងគឺអត់សេវាហ្នឹងមិនអាចខោកពីហ្នឹងទេមែនទេបាទគឺឲ្យអតិថិជនគាត់ស្មានស្ដាក់ទៀតដែរអញ្ចឹងយើងអត់ចង់កំណត់ទេយើងគឺមានន័យថាយើងឈប់កំណត់ហើយយើងចង់ឲ្យថារហូតបន្ទាត់មួយសម្រាប់ឲ្យអ្នកទាំងអស់គ្នាយកទីគោលថាឲ្យឯកទៀតគ្នាដែលផ្ដល់សេវាពីឆ្នាំហ្នឹងឲ្យសុខចិត្តក្នុងការផ្ដល់សេវារបស់គាត់រយៈកាលប្រមាណខែទៅមុខឬ6ខែទៅមុខវាមាន flow របស់គាត់ហ្នឹងគឺអតិថិជនទទួលបានហើយគាត់ទទួលរងបានគាត់ឯកទៀតគ្នាអាហ្នឹងគឺយើងទាំងទៅរកថាបានឯករាជ្យមួយដែលជាជំនាញជួយរកយើងអាហ្នឹងថាដើម្បីឲ្យមកទៅស្រួលគ្នាមិនមែនយើងកំណត់ទេបាទកាលណាយើងកំណត់យើងចូលដល់អាលោកដៃនៅក្នុងទីផ្សារទេណាអរគុណចានលោកបងវុថាដែលជាអ្នកនាំពាក្យនៃនាយកដ្ឋានទូរគមនាគមន៍កម្ពុជាសូមជម្រាបលាលោកបាទបាទបាទអរគុណលោកស្រីនាងកញ្ញាទើបតែបានស្ដាប់នីតិហេតុការណ៍សំខាន់រៀបចំជូននៅគុណសម្បូរលើកឡើងអំពីក្រសួងប្រៃសណីបដិសេធថាពំបានបញ្ជាឲ្យក្រុមហ៊ុនទូរស័ព្ទបញ្ឈប់គម្រោងបដូលុយនីតិស្វែងយល់ពីច្បាប់
នីតិផ្សាយបន្តនេះគឺជានីតិស្វែងយល់ពីច្បាប់លើកឡើងអំពីបទល្មើសញុះញង់បទល្មើសញុះញង់គឺជាអំពើមួយដែលមានចែងក្នុងក្រមប្រមត្តនសម្រាប់ដាក់ទោសទណ្ឌទៅលើបុគ្គលណាម្នាក់ដែលបានប្រព្រឹត្តខុសធ្វើឲ្យមានការប៉ះពាល់ដល់សន្តិភាពសង្គមដើម្បីជាច្បាប់ពីប្រធានបទផ្នែកច្បាប់មួយនេះសូមចេញស្ដាប់កិច្ចសម្ភាររវាងសេងបារាំងនិងលោកមេធាវីកែវវ៉ានីនៅក្នុងនីតិស្វែងយល់ពីច្បាប់ នីតិស្វែងយល់ពីច្បាប់នៅសប្តាហ៍នេះខ្ញុំបាទលើកយកពីបទល្មើសញុះញង់តើបទល្មើសញុះញង់បង្កអសន្តិសុខសង្គមបែបណាខ្លះដើម្បីជ្រាបច្បាស់ពីបញ្ហានេះជាដំបូងខ្ញុំបាទសេងបារាំងសូមជម្រាបសួរលោកមេធាវីជំនុនសិនបាទសូមជម្រាបសួរលោកមេធាវីបាទបាទលោកមេធាវីនីតិស្វែងយល់ពីច្បាប់នៅសប្តាហ៍នេះខ្ញុំបាទលើកយកពីបទល្មើសញុះញង់ដែលមានចែងក្នុងក្រមប្រមត្តនឆ្នាំ2009ជួរលោកមេធាវីឲ្យនិយមន័យបទល្មើសញុះញង់នេះ ថាតើមានលក្ខណៈបែបណាខ្លះទៅតុលាការចោទប្រកាន់ពីបទល្មើសញុះញង់បាទឡើងមកដំណងពីថាបទនេះនោះនេះគឺថាញុះញង់គឺយើងមានតែក្នុងក្រមប្រមត្តបាទតែមិនចុះដល់ស៊ីជម្រៅនៃអត្តន័យវានេះនោះគឺយើងមើលពីថាតើអ្វីទៅជាញុះញង់ពីញុះញង់នោះគឺបើយើងមើលអ្វីដែលក្រមរបស់សង្គមជំនាន់គឺគាត់ញុះញង់គឺជាការនិយាយ จะเอาอาเมื่อใดเอาทุกการไปดันก็ไปหรือเอาชั่วคืนไปบัตรนี้นี่คือเจ้าอัตนาบาร์บาร์มาสร้างก็ตามเอาไปคือเป็นอะไรเขาบอกว่าได้ไหมบ่าแต่เมื่อเมื่อสิ่งเหล่านี้จะต้องคำสาในเทียบสอนเรื่องนี้คือยังเมื่อแต่กำลังเวลาบุญรอยแคสบุญในคำรบกวน ได้จีเล็กขั้นในบัตรเงินยงคือถ้าเราไปเอาตลาดการทุกการกระจอกกรรมหรือก็อันเดียวโตบัตรเงินยงบ้านนั้นรูตราแต่การเงินยงนู้นตามประพฤติโดยสมัยการประเทศนาเกิดน้อยได้ต่อแค่ในขนมที่กลายขาดเหยียดนะหรือในขนมเตยประจุมยิ่งสาดเห็นนะที่ที่หรือดาวสมัยหรือกนู้การประเทศนาเกิดน้อย แต่เพื่อสอบสวนขนมสำน้ำทราบเพียงแต่จนหรือการเอาสัจจะจนเมื่อบานที่ใบได้ครบจบหลายตู้ระดับในคงสามตู้สำหรับสัจจะจนมาได้คือเชียร์อาตมัยในบัตรเงินยงหรือก็จะเลี้ยงขั้นในบัตรเงินยงได้ใช้ในขนมในตราบุญลอยกายสมบูรณ์บ้างลูกมิตรวิบัตรลมมือยุ่งยุ่งนั้นมีใจในขนมกรมปรุงมตอนจำนวนปุ่นมานได้ไหม บางคนเป็นบางคนยังเป็นเครื่องใช้ที่ใช้ในตราไอ้คนทั้งหลายในที่นี้แต่ในช่วงในปีนี้ยังเลยเยอะแต่ในตราปีแรกแต่ก่อนสำคัญคือที่มุ่งคือในตราบุญโดยการสมบูรณ์ในชีวิตการดูใจในปัจจุบันนั้นนั่นแหละท่านนั่นแหละตราบุญโดยการสุพรรณแต่ตอนนี้ยังอาจจะเป็นความเคลื่อนที่อ่านออกมา ลูกมิตรวิอาจเป็นยุลหนึ่งเลือกอุทิศบานเทศดับใบเอาลูกเนี่ยดับยุลปีปัญหาบทมือยุ่งนี่บ้างบ้างจังมันต้องโจดาลอุทิศห้องสมสมเลือกปีเทียบซ้ำจำซ้ำที่ใช้กันในขนมในตราบุญโดยการสัตว์ธรรมนั่นในคำรวมตอนเดียวนั่นคือที่มุ้ยและที่มุ้ยเราจะมาลองให้ดูใจหนึ่งในตราบุญการสัตว์นี่อย่างที่มุ่งสุดไปก็หลักขั้นในการอนุญาต แล้วก็ไปยืนฟื้นเตรียมยาลุกเชียบเตรียมสมได้ก็ได้ยืนสมได้ก็ได้ที่รู้ก็ได้หรือตามมุ่งเชื่อไปตัวเด็กมันก็มุ่งต่อตัวจะมาก็ได้ที่นี่คือก็บางตัวรุ่มก็มุ่งยงแต่ตัวอันนั้นการรบกวนละเมิดปัดอุกฤษหรือเอาเงินเพียบบุกบอลทุนเงาบอลสร้างแต่สับสังคมบางทีจะหาจะเตรียมสร้างจะแค่ไหนใช้เงินเดือนตาคุณไปกระสุนน้ำ สำหรับบุตรอมินิธาประสันบาบุกเกอร์มาเนี่ยเด็กเข้ามาโมยได้กดเงินนุ่งเอาเข้ามาโมยขังที่นู้นไปชิวรับมาเข้ามาโน้ตเอาคนก็พิบบุกว่าในคนสังคมให้ชิวตัวนั้นคือมีหลักหลักทุนเงาต่อซ่อมสังคมแต่อุตสาหกรรมยังมีปัญหาการมาใส่เลโลมาเพื่อมีการ กบกรรมในการลายนั้นตัดปอนเราสำหรับสอบสารเพียงนั้นหรือสมบัติเราในชีวิตเราหรือบารอดนี่ทางการจะเอาความปฏิบัติโดยงดงามตัวไม่ชี้ก้อนเหมือนบานโจรุ่งตัวกันไปตัวโต
tất cả con vui nhung ở một nơi nào nào nữa cứ phục vụ con người đại nhân trên đường sông Cầm dùng một đoàn dân đoàn được ra buôn vải cá sấu vàng nặng bạc Lúc mít ví ta cả nhu nhung ở bộ phật bọt lùm mất trời bộ đoàn tí tốt đạc bùn tình nịch kì bộ đoàn chân năm đáy bà. Vâng, lời khổ nông nguyệt ra bùn rồi, cái sắp ra này cảm ơn toán nông kì gọc mọc tí tốt đạc bộ đoàn tí tốt đạc bùn tình đáy. Xâm ra tốt đạc bộ đoàn tí kì cứ tập dạc tê chạp tí bà mùi khai tư tư chân năm, nâng tư mây chế bạc, chung gọt nâng cứ tí mùi liên tư bùn liên liền bà. Xem rạp chụp đọc để chạy tu nâng bên đây chỉ tại nâng ta mít tra bốn màn khá lúc mít vi bạc thì bọt nhu nhung nâng. Ta rất chung màn lưu lãng hai chị bọt hành nhu nhung cư dừng chạy nâng không mít tra chỉ chạy bằng tay bởi vì ní dừng chạy nạc đặc con lợi lực thần mít tra đặc con bọt nhu nhung ai phước bọt lòng mơ cứ bọt lòng khớt. Thứ bọn con nên chưa thức vô thông thức nó đó không là sự xung cung bọn nằm. Khai xung nít cư dừng chạy mít tra bốn bài khai sắp ra. Lương người ta xem xe, bây giờ người ta buôn vài cao một mối. Tất cả bản thân nhân ở miền cao rồi, áo lý đức cứ thì chạy thì được xem thì nâng. Ta mít tra buôn rồi cao sắp rầm mùi nâng chạy anh phí ca và đoàn tí tốt nâng phần này chỉ phạm chùm nguồn phần màn đại lục mê thư vi bà. Xong ai lục mê thư vi bình chạy bằng thêm bà. Bản thân nhân ở miền cao rồi ấn, đã chạy nâng người ta buôn rồi cao sắp rầm mùi. Cứ kì phụ ca và đoàn tí tốt, phần vì kia thì mùi chân nắng, đời bày chân nắng. Nâng tìm mấy dịp rạp tì liền riêng từ pra mùi liền riêng. Ở cùng chân lúc mấy thư vi kai vần ní đại bàn phát đỏ bọt xâm phía chùm vi chú vi dô bì nì tì xoay nhu bì chú bắp nơi xa phá ra ní. Xô mình chạy ở lúc nét đạp tha lúc mấy thư vi kai vần ní. Cứ chìa xa má chắc này cả nạm mấy thư vi này bà rì chìa nè chạy Campuchia bà. Xô châm riêng lý lúc mấy thư vi bà. Bà xô nhầm được việc xô mọ quân bà. លោកអ្នកនាងស្ដាប់អំបញ្ញមិញនេះគឺមានកិច្ចសម្ភាររវាងសេងបារាំងនិងលោកមេធាវីលើកឡើងអំពីប្រធានបទបច្ចុប្បន្នមួយគឺបទល្មើសញុះញង់ចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាររឿងនិងនីតិសំខាន់សំខាន់មួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ www.voafm.com ឬចូលទៅកាន់ទំព័រ Facebook VOFM Radio នេតិវັດជុ VOFM ជាទីគោរពកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់សូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយព័ត៌មាន 1 ម៉ោងនេះតាំងពីនេតិចាប់ផ្ដើមរហូតដល់នេតិបញ្ចប់នៅពេលនេះវត្តមាននាងខ្ញុំអ៊ុនសុកឡារួមទាំងសកម្មការីនៅក្នុងកម្មវិធីព័ត៌មានទាំងអស់សូមអរគុណនិងសូមជម្រាបលា